Chẳng if you want to be more successful ប្រថាប្រសិនបើអ្នកចង់កាន់តែជោគជ័យឲ្យវាជោគជ័យខ្លាំងជាងហ្នឹងណា Stop wasting your time ឈប់ខ្ជិះខ្ជីពេលវេលារបស់យើងចាំតិចទៀតសិនលោកចាំខ្ញុំរៀនឥឡូវកំពុងតែឈិះក្បាលឥឡូវវិលមុខឥឡូវសែតឈិះក្បាលវិលមុខរៀនកាត់តែចាំតិចទៀតសិនចាំសិនទៅណាអញ្ចឹង if you want to be more successful ប្រសិនបើអ្នកចង់កាន់តែជោគជ័យឲ្យកាន់តែខ្លាំង Stop wasting your time ឈប់ខ្ជិះខ្ជាយពេលវេលាឈប់ចាំសិនអាចចាំសិនវាស្មើ0អាចជួយឧបត្ថម្ភគ្រប់ត្រូលនៅគម្រោងមេរៀនសន្តានអង់គ្លេស35ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេស315ថ្ងៃយើងទាំងអស់គ្នាយើងខានមកខានរៀនមកយូរថ្ងៃដែរហើយដោយសារតែខ្ញុំមានបញ្ហាសុខភាពបន្តិចហើយឥឡូវនេះខ្ញុំបានគ្រាន់បើច្រើនអាចត្រឡប់មករៀនជាមួយគ្នាណាបងប្អូនបាទហើយអរគុណណាស់សម្រាប់បងប្អូនកូនសិស្សខ្លះគាត់ខមមិនជូនពរខ្ញុំហើយក៏សួរខ្ញុំពីសុខភាពដោយសារតែមួយរយៈនេះខ្ញុំមានបញ្ហាច្រើនមែនទែនបាទតែទាំងដែលគោលដៅរបស់យើងដើរមិនតាន់ដល់បងប្អូនបាទអូខេតោះឥឡូវយើងមកបន្តទៀតហើយសម្រាប់បងប្អូនដែលមានសៀវភៅនេះនៅក្នុងដៃបងប្អូនបើកមកទំព័រទី71បាទបានច្រើនឃ្លីបងប្អូនបាទអញ្ចឹងតាក់ទងទៅនៅក្នុងការប្រើប្រាស់succeed success successfully នេះយើងប្រើមិនឲ្យបានត្រឹមត្រូវបងប្អូនមានប្រយោគមានឃ្លារបស់វាអូខេអញ្ចឹងបងប្អូនព្យាយាមមើលវាមួយទាំងអស់គ្នាណាបាទអូខេតោះឥឡូវយើងមកមើលឃ្លាដំបូងដែលយើងប្រើពាក្យថាជោគជ័យហើយថ្នាក់ពាក្យរបស់វាគឺជាកិរិយាសព្ទយើងប្រើពាក្យថា to succeed in something នេះខ្ញុំសូមត្រឡប់ទៅក្រោយឡើងនេះបន្តិចដែលភាសាអង់គ្លេសអញ្ចឹងវាមានថ្នាក់ពាក្យរបស់វាជា verb ជា noun ជាគុណនាមជា adverb អីចឹងមកអញ្ចឹងការប្រើប្រាស់របស់វាគឺវាខុសគ្នាដែរវាមានឋានានុក្រមរបស់វាអញ្ចឹងបងប្អូនបាទអញ្ចឹងក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យបងប្អូនសង្កេតគឺយើងប្រើពាក្យថា succeed in phrase របស់វា succeed in something អីមួយឬក៏ doing something គឺជា phrase របស់វាអញ្ចឹងបងប្អូនបាទឥឡូវយើងមកមើលប្រយោគនេះគេថាសូមឲ្យអ្នកជោគជ័យក្នុងមុខជំនួញរបស់អ្នកយើងជូនពរគេបាទជាកិរិយាសព្ទណាអញ្ចឹងការដែលយើងប្រើពាក្យថាជូនពរយើងប្រើពាក្យថា may ណា may you succeed in your business អញ្ចឹង succeed in your business នេះប្រែថាវាស្មើនឹង something អីមួយ may you succeed in your business សូមជូនពរឲ្យអ្នកជោគជ័យនៅក្នុងវិស័យជំនួញរបស់អ្នកចុះបើសិនជាយើងចង់ជូនពរថាសូមឲ្យអ្នកជោគជ័យនៅក្នុងការសិក្សារបស់អ្នកក៏យើងអាចនិយាយថា may you succeed in your study យើងឆ្នៃអញ្ចឹងបងប្អូនបានយើងបកកែបានយើងឆាប់ចេះណាបាទអូខេឥឡូវយើងមកឧទាហរណ៍មួយទៀតនៅទីបំផុតខ្ញុំជោគជ័យនៅក្នុងការបើកក្រុមហ៊ុនផ្ទាល់ខ្លួនគឺយើងនិយាយពីអតីតកាលមួយដែលយើងចង់ណែនាំឬក៏ចង់ប្រាប់គេថាអូកាលហ្នឹងពិបាកវេទនាណាបងអូយក៏ប៉ុន្តែនៅទីបំផុតខ្ញុំជោគជ័យនៅក្នុងការបើកចំនួនរបស់ខ្លួនឯងអញ្ចឹងអាបើកចំនួនហ្នឹងអង់គ្លេសគេថាម៉េចណាបាទអញ្ចឹង finally I succeeded in running my own business បន្ទាប់ពី in នៅមិនក៏ទៅជា running វិញមិនបានទៅជាអញ្ចឹងលោកបាទមិញអាកន្លែងនេះមិនក៏វាអត់មាន in នេះ succeed in your business មិនក៏មិនដាក់ succeed in your in business ឬក៏ businessing អីចឹងទៅថាអត់ទេបាទយើងមកមើលកន្លែងនេះខ្ញុំជម្រាបបងប្អូនចឹងថា succeed in នេះប្រសិនបើវាជាកិរិយាសព្ទ run ហ្នឹងជាកិរិយាសព្ទអញ្ចឹងទៅជា running វិញចឹងបងប្អូន so finally I succeeded in running my own business ចឹង run my own business គឺជា phrase មួយដែលយើងប្រើថាបើកក្រុមហ៊ុនខ្លួនឯង run your own business I want to run my own school មិនរត់ចំនួនរត់អីគេណាគឺថាបើកអាហ្នឹងគេថាបើកបាទ alright មកមួយទៀតគេហៅថាភាពជោគជ័យមិនជាកិរិយាសព្ទបងប្អូនចំណាំឲ្យមែនទែនគឺ succeed ណាបងប្អូនហើយណាបងប្អូនណាឥឡូវយើងមកមើលថ្នាក់ពាក្យវិជ្ជនាមវិញវាខុសពី succeed យ៉ាងម៉េច spelling របស់វាក៏ S U C C E S អាហ្នឹងគេហៅថា success បាទ success យើងមើលឧទាហរណ៍អញ្ចឹងនាមបងប្អូនទៅចំណាំថាពាក្យថានាមហ្នឹងវាអាចប្រើជាប្រធានក៏បានជាបទរងអំពើកម្មក៏បានហើយយើងមើលឧទាហរណ៍ Your success is my success baby okay your success is my success អញ្ចឹងអានេះជាប្រធាន your success នេះប្រែថាជោគជ័យរបស់បង
ណា is my success baby ជោគជ័យរបស់បងក៏ដូចតែជោគជ័យរបស់អូនដែរឃើញទេអញ្ចឹងសំណួរសួរថាយើងអាចយក succeed នេះយកអានេះមកដាក់បានទេអូខេនេះខ្ញុំសុំត្រឡប់បន្តិចបងប្អូនបាទកុំឲ្យបងប្អូនច្រឡំយើងអាចដាក់ថាយក succeed បានទេអត់បានទេវាមិនមែនជាកិរិយាសព្ទទេអត់ដើរតួជាប្រធានបានទេយើងមិនអាចនិយាយថា finally I success បានទេ finally I success in my business មិនបានទេអូខេព្រោះអញ្ចឹងត្រូវយកកិរិយាសព្ទមកដាក់អញ្ចឹងបងប្អូនបាទអូអាហ្នឹងវាអញ្ចឹងវាមានឋានានុក្រមរបស់វាដែរវាមានលំដាប់លំដោយរបស់វាដែរវាមានចាញ់ញ៉ៃអាសេមកសាមធរទេបងប្អូនណាបាទ alright អញ្ចឹង success នេះយើងដាក់ថា your success is my success ជោគជ័យរបស់បងក៏ជោគជ័យរបស់អូនដែរมันអាចថា your succeed បានទេ alright បាទឥឡូវយើងមើលឧទាហរណ៍មួយទៀតគ្មាននរណាម្នាក់អាចទទួលបានភាពជោគជ័យដោយគ្មានការព្យាយាមទេណាបងប្អូនបាទអូខេអញ្ចឹងយើងអាចថា nobody can get success without effort អញ្ចឹង nobody ហ្នឹងវាថាគ្មាននរណាម្នាក់អាច nobody can មាននរណាម្នាក់ដែលអាច get success without effort ទទួលបានជោគជ័យដោយគ្មាននៅការព្យាយាមនោះទេ effort នេះយើងប្រើថាការព្យាយាមឬក៏វិរិយភាពអញ្ចឹងកន្លែងនេះក៏ដូចគ្នាដែរយើងមិនអាចនិយាយបានថា nobody can get succeed បានទេបងប្អូនណាបងប្អូនបាទគឺ get success alright បាទយើងមកឧទាហរណ៍មួយទៀតគេថាម៉េចដែលជោគជ័យចឹងយើងរៀនពាក្យថា succeed in something ឬ succeed in doing something រួចហើយរីឯថ្នាក់ពាក្យមួយទៀត successful ថ្នាក់ពាក្យវាគឺជាគុណនាមគេប្រើយ៉ាងម៉េចបងប្អូនតាមឲ្យតន់ណាគេប្រើយ៉ាងម៉េចអា successful នេះមិញ success ប្រើជាប្រធានឥឡូវនេះមិនវិញឥឡូវយើងមើលក្រោយពីខិតខំធ្វើការឥឡូវនេះគាត់រស់នៅក្នុងជីវភាពដ៏ជោគជ័យមួយអញ្ចឹងឥឡូវយើងមើល after working so hard ក្រោយពី working so hard ក្រោយពីខំប្រឹងប្រែងព្យាយាមចាត់អត់ឆ្នាំច្រើនខែnow he is living in a successful life គឺគាត់រស់នៅក្នុងគេថា successful life ជីវិតដែលពោពេញទៅដោយភាពជោគជ័យអញ្ចឹង successful នេះថ្នាក់ពាក្យវាជាគុណនាមដូចម្ដេចដែលហៅថាគុណនាមដែលហៅថាគុណនាមគឺជាពាក្យដែលបញ្ជាក់ន័យឲ្យនាមបំពេញន័យឲ្យនាមឯណាទៅនាមនេះអញ្ចឹងអាគុណនាមនេះវាត្រូវដាក់ពីមុខនាម life ប្រែថាជីវិតសំណួរសួរថាជីវិតវាយ៉ាងម៉េចជីវិតវាបែបអីគឺជីវិតដ៏ជោគជ័យវាមាន bad life ដែរវាមាន unsuccessful life វាមាន sad life សាទពិបាកហ្នឹង sorrowful life ជីវិតដែលពោពេញទៅដោយរឿងទុក្ខសោកសង្រេងបងប្អូនបាទអញ្ចឹងអានេះជាគុណនាមបញ្ជាក់ន័យឲ្យ life គេវាបញ្ជាក់ន័យថាម៉េចជីវិតនេះជីវិតអីគេគឺជីវិតជោគជ័យបញ្ជាក់ន័យអញ្ចឹងតើវាមានច្រើនបែបច្រើនយ៉ាងជីវិតនោះវាមាន sad មានសប្បាយមានកើតទុក្ខមានស្អីៗអញ្ចឹងទៅក៏ប៉ុន្តែជីវិតមួយនេះគឺជីវិតដែលជោគជ័យអាហ្នឹងហៅថាគុណនាមដាក់មុខដើម្បីបញ្ជាក់ន័យឲ្យនាមAfter working so hard, now he is living in a successful life. ក្រោយពីរស់នៅប្រឹងប្រែងរស់នៅរាប់ឆ្នាំទីបំផុតគាត់កំពុងតែរស់នៅក្នុងជីវិតដែលពោពេញទៅដោយភាពជោគជ័យណាយើងប្រែត្រឡប់ទៅក្រោយយើងវិញឥឡូវយើងមកមើលកន្លែងនេះវិញមួយទៀតជាគុណនាមដែរមិនបងប្អូនចាំគុណនាមវាដាក់ពីមុខ life មិញហើយចុះអានេះវិញ If you want to be more successful, stop wasting your time. អញ្ចឹងអាកន្លែងគេថា if you want to be more successful លោកគ្រូហួយចាក់មិនបាននេះពាក្យនេះវាអត់មាននាមនៅពីមុខអញ្ចឹងអង់គ្លេសអញ្ចឹងវាឈួតអញ្ចឹងភាសាអង់គ្លេសឈួតតែបាទម្ដងចេះម្ដងចុះម្ដងដាក់ពីមុខនាមម្ដងអត់នាមមកអីអញ៉ៃពេញទៅមកតែរៀនបងប្អូនបាទចេះបណ្ណាយកប៉ុណ្ណឹងបាទភាសាហ្នឹងឈួតទេបាទ if you want to be more successful ប្រសិនបើអ្នកចង់កាន់តែជោគជ័យអញ្ចឹងខ្ញុំសូមជម្រាបបងប្អូនមួយថាភាសាអង់គ្លេសថ្នាក់ពាក្យជាគុណនាមពេលណាដែលយើងយកវាទៅប្រើដោយមិនមាននាមនៅពីមុខដូចពាក្យថា successful life វាមាន line នៅពីមុខមែនទេតែបើអត់ទេវាមានមួយថាយកវាទៅប្រើត្រូវយក verb to be ទៅជួយឧទាហរណ៍ចេះខ្ញុំជោគជ័យ I am successful យើងអាចប្រើអញ្ចឹងបានដែរ she is successful ឧទាហរណ៍យើងចង់យកវាទៅប្រើណាបាទ
I am she is we are ចឹងមកគឺត្រូវការប្រើ verb to be ហូចអាកន្លែងនេះលោកគ្រូមិនក៏មិនបែកវាទៅជា me are ថាអត់បែកទេបន្ទាប់ពី to កិរិយាសព្ទ verb to be គឺត្រូវតែជាកិរិយាសព្ទ zin បើទុកជាអាកន្លែងនេះមានពាក្យថា you ក៏ដោយជាធម្មតា you ប្រើជាមួយគេមក verb to be if you want to are more successful អត់ទេបន្ទាប់ពី to កិរិយាសព្ទរបស់វាត្រូវតែជាកិរិយាសព្ទ zin កិរិយាសព្ទដែលមិនបែកទៅជា am is are គឺរូបដើមមកវាគឺ be អញ្ចឹង if you want to be more successful more នេះប្រែថាកាន់តែអញ្ចឹង if you want to be more successful ប្រែថាប្រសិនបើអ្នកចង់កាន់តែជោគជ័យឲ្យវាជោគជ័យខ្លាំងជាងហ្នឹងណា stop wasting your time ឈប់ខ្ជិះខ្ជីពេលវេលារបស់យើងចាំតិចទៀតសិនលោកគ្រូចាំខ្ញុំរៀនឥឡូវកំពុងតែឈឺក្បាលឥឡូវវិលមុខឥឡូវសែកឈឺក្បាលវិលមុខរៀនកាត់តែចាំតិចទៀតសិនចាំសិនទៅណាអញ្ចឹង if you want to be more successful ប្រសិនបើអ្នកចង់កាន់តែជោគជ័យឲ្យកាន់តែខ្លាំង stop wasting your time ឈប់ខ្ជិះខ្ជាយពេលវេលាឈប់ចាំសិនអាចចាំសិនវាស្មើ0បាទ okay so if you can do it you have to do it right now okay បាទមកពាក្យមួយទៀតគឺពាក្យថាយ៉ាងជោគជ័យថ្នាក់ពាក្យវាគឺជា adverb successfully ហើយយើងមានពាក្យ succeed success successful successfully ថ្នាក់ពាក្យវាជា adverb ឧទាហរណ៍យើងមើលនេះយើងអាចថាម៉េចខ្ញុំបានបញ្ចប់របាយការណ៍របស់ខ្ញុំដោយជោគជ័យនៅម៉ោង5គឺថាម៉ោង5គឺធ្វើចប់បបោបណ្ដោយហើយយើងអាចនិយាយថា I successfully finished my report at 5 p.m. អញ្ចឹងយើងអាចនិយាយថាយើងមិនអាចនិយាយថា I success ជានាមណា I success finish my report at ក៏មិនបាន I successful អត់លីទេ I successful finish my report at ក៏មិនបានដែរព្រោះ successful វាជាគុណនាមទេអញ្ចឹងអានេះជាគុណកិរិយាដូចមួយដេចដែលហៅថាគុណកិរិយាអានឹងចាំអនាគតទៅខ្ញុំធ្វើជាមេរៀន part of speech អានឹងយល់លំអិតថ្នាក់ពាក្យវាគឺភាសាអង់គ្លេសអញ្ចឹងមិនតែភាសាអង់គ្លេសទេភាសាខ្មែរក៏អញ្ចឹងដែរវាមានឋានានុក្រមនៃពាក្យរបស់វាណាគេបើសិនជាយើងនិយាយពីជួររាជការវាមានតួនាទីដែរក្រុមហ៊ុនក៏អញ្ចឹងដែរគេមាន rank គេមាន line management របស់គេឋានានុក្រមរបស់គេក្រឹតក្រមដែនសមត្ថកិច្ចរបស់គេបណ្ណាអង់គ្លេសក៏ដូចគ្នាដែរគេមិនមែនចិត្តយកប្រើទេវាមានឋានានុក្រមនៃពាក្យរបស់វាអញ្ចឹង I successfully finished អញ្ចឹងពាក្យថា finish ប្រែថាបញ្ចប់ជាកិរិយាសព្ទអញ្ចឹងអា adverb នេះពួកអានេះវាគឺជាគុណកិរិយាមិនចាំបញ្យល់ពាក្យថាគុណនាមគុណនាមគេឲ្យមុខនាមអានេះក៏អញ្ចឹងដែរគុណកិរិយាវាបញ្ជាក់នៃកិរិយា finish គឺបញ្ចប់យ៉ាងម៉េចបញ្ចប់ពេលខ្លះវាបញ្ចប់បានតែពាក្យកដាលមែនទេបងប្អូនជាការបញ្ចប់បានបំវាមិនទាន់បបោអញ្ចឹងការណាមកដាក់ successfully បានន័យថាបញ្ចប់មកស្អាតតែម្ដងអញ្ចឹង I successfully finished my reports at 5 p.m. គឺថាខ្ញុំក៏បានបញ្ចប់របាយការណ៍របស់ខ្ញុំយ៉ាងជោគជ័យនៅម៉ោង5ឃើញទេគឺដាក់វានឹងមកគឺបញ្ជាក់ន័យថាបញ្ជាក់ចប់គឺដោយបរិបូរអត់មានខ្វះអត់មានស្អីទេគឺ perfect តែហ្មងអញ្ចឹងបងប្អូនបាទអូខេបាទមកប្រយោគឧទាហរណ៍មួយទៀត A firefighter successfully rescued a baby from the building បាទ A firefighter ប្រែថាអ្នកពលិតអគ្គិភ័យណាក្រុមសង្គ្រោះណាបាទពេលឆេះភ្លើងអីក៏ទៅពលិត so a firefighter ប្រែថាអ្នកពលិតអគ្គិភ័យ successfully rescue a baby ចាំពាក្យថា rescue នេះយើងប្រែថាសង្គ្រោះទៅជួយសង្គ្រោះគេថា rescue so a firefighter successfully rescued a baby from the building អ្នកពលិតអគ្គិភ័យបានជួយសង្គ្រោះក្មេងហ្នឹងគឺថាយ៉ាងជោគជ័យក៏អត់មានកលិតកលាញអត់មានគ្រោះថ្នាក់ដល់ក្មេងទេទៅគាត់ថាកូនក្មេងក៏មិនអីអ្នកជួយសង្គ្រោះក៏មិនអីគឺរលូនតែម្ដងអាហ្នឹងគាត់ថា successfully rescue a baby from the building ពីអាគារដែលឆេះហ្នឹងចឹងហ៎បងប្អូនបាទ alright so យើងមានពាក្យខ្លះដូចពាក្យថា business run company nobody មានពាក្យ effort មានពាក្យ firefighter មាន rescue So before we finish our lesson, let's go to our
speaking in English together, it might be, difficult for you to understand. But anyway, we can go step by step. Don't be sad if you don't understand. If you cannot catch it, you have to learn step by step, one by one, little by little. Okay. So the first word that we are learning today is the word succeed is a verb. Okay, is a verb here. We use the word. Okay, this one, right? Yeah, this one. This is the word succeed, and we have to learn this phrase first. Succeed in something or doing something. All right, let's go to the example together. This one we say, may you succeed in your business. May you succeed in your business. You cannot say may you success. No. May you successful. No. May you successfully. No. May you succeed in your business. All right, is a verb. And one more example is that finally I succeeded in running my own company. Okay. So finally I succeeded in running my own company. All right, finally. And one more example is noun is a noun, success. So you have to take note about spelling of the word as well, and how to use it, how to place that word as well. So success is a noun, it can be a subject. So your success is my success. You cannot say your succeed is my succeed. No, your success is my success. All right, because we are the same, we have one heart. All right, yes. And this one, nobody can get success without effort. So if you want to be successful or you want to succeed in something, you cannot get success without effort. You have to work hard, you have to try. Okay, yeah. And successful is adjective, adjective, and you can say like after working so hard, nowadays he is living in a successful life. So it is an adjective. It modifies this word. It to complete this word, life. What is life? Life. Like life is like successful. It's a successful life, not a sorrowful life. Okay, not a sad life. If you want to be more successful, stop wasting your time. You can have to do it. Stop wasting your time. And this is an adverb, and so it modifies the word finish. So successfully finish. So I successfully finished my reports at 5. So completely 100% finish it. All right, yeah. And one more example, a firefighter successfully rescue a baby from the building. Yeah, he successfully have the kids. And we have a new word, business, run, company, etc. So that's all for today, and thank you so much for your time. See you in the next video. Bye bye.